ក្រឹបក្រៀនកពូនអស់ហើយស្រោចចំណេះឯខ្យល់ណាមកធ្វើការបាយល្ងាចហើយឯនៅសល់ប៉ុណ្ណេះទៀតមិនទាន់កាប់ហើយអើវល់ពេកវល់រងថ្ងៃមរណាអត់ឃើញមិនមើលនេះអស់ហើយស្លោកស្រពូនក្រៀមក្រំអស់បានស្រោចទឹកផងហ្នឹងនៅទៀតអូនអត់ទាន់មានពេលធ្វើក្រៀមក្រំអស់សត្វអីវាមកចោះរុនណាម៉ូតូនឹងវាចង់មកប៉ណ្ណាំងដែរហ្នឹងឲ្យតែថតដឹងមិនម៉ូតូនឹងវាដឹងពីយើងថតវាចង់ប៉ណ្ណាំងមួយយើងដែរហ្នឹងឯងណាអត់បាររមណីទេដាំច្រើនទៀតតែមកអត់ទាន់មានពេលឆ្លៀតវិញទៅឆ្លៀតទៅមកព្រៃត្រីងៀតឆ្លៀតពងអញ្ចឹងអ្នកអស់គ្នាដឹងត្រីងៀតឆ្លៀតពងនេះដល់យកឯបាក់វាតិចតិចបាទជំនះការបាទដំណាំនេះត្រូវមកនឹងងាត់លកបាក់បាក់អស់ហត់យកឯបាំងវិញតាន់បានទៅទិញផំទិញផំយូរមកដាក់ទិញផំយូរមកយូរដាក់បូមទឹកពីជ្រោះនោះមកយូរស្រោចវាមិនចូលចុះទឹកទឹកក៏លុយដាក់ខុសមិនជឿញោមហ៎អាយតាខ្ញុំធ្វើអីថតវីដេអូខាងក្រោយអាម៉ូតូហ្នឹងវាដឹងវាប៉ណ្ណាំងមកហ្នឹងចង់ងាប់តៃវីវអស់ហើយតែបោះតងទៅពីពួយស្ការ
ុកអបសានទៅនេះហើយនៅអបសុកអត់មានពេលទៅនេះហើយនៅអបសុកទៀតយកទៅវិញទៅធ្វើការទៀតឡើងការក្រៅណាគោដូចនំព្រះទៅនេះរុនោះមើលចៅអពងនេះពងគោះខាងក្រៅហ្នឹងដាំឡើងណាខ្លះហ្នឹងដៃមួយកាមេរ៉ាដៃមួយដៃថតណាណាដៃមួយថតដៃមួយកាន់កាមេរ៉ាដៃមួយបាញ់ទឹកដៃមួយកាន់កាមេរ៉ាទៅទៅជីវិតយើងនេះរត់ពីងាត់អត់បានងាត់ទៅនៅមិនស្គាល់ចាប់ពីកាទៀតណាដោដៃសិនវិកវត្តទៀតបាញ់ក្រាស់ខ្យល់ចូលវាក្រាស់យ៉ាងយកដៃទៅឯងនោះចឹងតិចនោះរំខានទៀតតិចហើយនៅរំខានទៀតណាមេរំខានបាញ់អត់ដល់ទេមានដៃតែមួយណាមានដៃពីរជួយកាន់កាមេរ៉ាវិញមកខាងមុខពីរពីរទៀតណាម៉ូតូនេះរំខានមែនខ្ញុំជិះម៉ូតូនេះតាមសិនតិចហ្នឹងក៏ចំលែងវាមកបៀតបៀននឹងមានតែក្តៅអីព្រោះតែវាចង់បៀតបៀនយើងវាសត្វមូសក៏ចឹងដែរមកងើកងើកអីទេបងប្អូនអើយបាក់បែកខូចខាតអស់ហើយមួយផ្ទះមិនបានធ្វើបាក់បាក់អស់ស្ពាននេះក៏បាក់បែកអស់នៅខាងនោះព្រៃភ្នំក្រំថ្មអស់ហើយក្រំក្រៀមទឹកអស់ហើយទៅទឹកក្រៀមមហាក្រៀមដើមមកទេសនៅនេះនិយាយដល់ទៅដើមដើមអត់តាន់កាបារ៉ាយំនៅហាងគួតជ្រៅតែមិនចាំគួតជ្រៅអស់តែដៃស្ងួតអស់លីងមានទឹ
ាសិនចាំជួបគ្នានៅខ្សែវីដេអូបន្តបន្តទៀតបងបងប្អូនជួលចិត្តនៅដំណាំទាំងអស់នេះក៏ជួយ Subscribe ម្នាក់មួយដើម្បីជួយគ្រប់គ្រង UKKK Channel ហើយនឹងកុំភ្លេចចុចសញ្ញាកណ្ដឹងផងដើម្បីទទួលបានខ្សែវីដេអូថ្មីថ្មីដែលខ្ញុំអាប់ឡូតជារៀងរាល់ថ្ងៃខ្ញុំក៏សូមជុំលី